ថ្នាក់ដឹកនាំមន្ត្រីរាជការនៃមន្ទីរសេដ្ឋកិច្ចនិងហិរញ្ញវត្ថុខេត្តកំពង់ឆ្នាំងបានគោរពថ្លែងអំណរអគុណដល់សម្តេចអគ្គមហាសេនាបតីលោកជូហ៊ុនសែនថ្នាក់ដឹកនាំក្រសួងសុខាភិបាលថ្នាក់ដឹកនាំមន្ទីរសុខាភិបាលនិងថ្នាក់ដឹកនាំព្រមទាំងក្រុមគ្រូពេទ្យទាំងអស់នៃមន្ទីរពេទ្យបង្អែកខេត្តកំពង់ឆ្នាំងលោកអ៊ូជូបកុសលប្រធានមន្ទីរសេដ្ឋកិច្ចនិងហិរញ្ញវត្ថុខេត្តកំពង់ឆ្នាំងបន្ទាប់ពីទទួលចាក់វ៉ាក់សាំងរួចតាំងនាមឲ្យក្រុមការងារមន្ទីរបានគ្រប់នឹងថ្លែងអំណរអគុណដល់សម្តេចអគ្គមហាសេនាបតីលោកជូហ៊ុនសែនថ្នាក់ដឹកនាំក្រសួងសុខាភិបាលថ្នាក់ដឹកនាំមន្ទីរសុខាភិបាលនិងថ្នាក់ដឹកនាំមន្ទីរពេទ្យបង្អែកខេត្តកំពង់ឆ្នាំងព្រមទាំងក្រុមគ្រូពេទ្យជំនាញទាំងអស់ដែលបានខិតខំយកចិត្តទុកដាក់និងសម្របសម្រួលក្នុងការទទួលចាក់វ៉ាក់សាំង COVID-19 ប្រភេទ Sinopharm នៅល្ងាចថ្ងៃទី16ខែមីនានេះដល់ថ្នាក់ដឹកនាំនិងមន្ត្រីរាជការនៃមន្ទីរសេដ្ឋកិច្ចនិងហិរញ្ញវត្ថុខេត្តព្រមទាំងសមាជិកក្រុមគ្រួសារខ្លះរបស់ថ្នាក់ដឹកនាំមន្ទីរដើម្បីចូលរួមជាមួយរាជរដ្ឋាភិបាលក្នុងការការពារនិងទប់ស្កាត់កុំឲ្យមានការឆ្លងរីករាលដាលនៃជំងឺ COVID-19 នៅក្នុងសហគមន៍យើងលោកអ៊ូជូបកុសលបានគោរពជូនពរដល់សម្តេចអគ្គមហាសេនាបតីលោកជូហ៊ុនសែនឯកឧត្តមរដ្ឋមន្ត្រីក្រសួងសុខាភិបាលលោកប្រធានមន្ទីរពេទ្យបង្អែកខេត្តនិងឯកឧត្តមប្រធានមន្ទីរសុខាភិបាលខេត្តព្រមទាំងក្រុមគ្រូពេទ្យទាំងអស់សូមមានសុខភាពល្អនិងទទួលបានជ័យជំនះគ្រប់ភារកិច្ច